សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដាននិងទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថាបរិសុទ្ធម្នាក់លួចគូរូបត្រីដាណាហើយត្រូវបានរូបនាងតបវិញយ៉ាងភ្ញាក់ផ្អើលដោយឃើញទង្វើសប្បុរសរបស់អ្នកចំនួនអនឡាញត្រីដាណាដែលបានធ្វើចំពោះប្រជាពលរដ្ឋកំពុងតែជួបនៅទុកលំបាកនៅពេលកន្លងមកជាពិសេសមួយរយៈចុងក្រោយនេះអ្នកនាងតែងតែបានចោះចែកអំណោយចំពោះជនរងគ្រោះដោយទឹកចំនួនតាមតំបន់ទទួលរងគ្រោះនោះបានធ្វើឲ្យបរិសុទ្ធម្នាក់រំភើបចិត្តយ៉ាងខ្លាំងរហូតរូបគេបានធ្វើរឿងមួយដោយមិនបានសុំការអនុញ្ញាតដើម្បីតបស្នងអ្នកចំនួនអនឡាញដល់ល្បីរូបនេះពិតណាស់បរិសុទ្ធម្នាក់នោះបានគូរូបអ្នកចំនួនអនឡាញនឹងជាថការហាងពេជ្រដល់ល្បីឈ្មោះនៅទីក្រុងភ្នំពេញត្រីដាណាដោយនៅក្នុងនោះរូបគេថែមទាំងបានបង្ហោះសាររៀបរាប់ទៀតថាជាដំបូងខ្ញុំបានសុំទោសចំពោះបងស្រីត្រីដាណាដែលខ្ញុំបានធ្វើការគូដោយមិនបានការអនុញ្ញាតក៏ប៉ុន្តែប្អូនគ្រាន់តែចង់តបស្នងសងគុណបងស្រីនៅអំពើល្អដែលបងបានធ្វើជាមួយនឹងមនុស្សជាច្រើននៅថ្ងៃនេះខ្ញុំបាទសុំគូរូបគំនូជូនដល់បងមួយសញ្ញាទុកជាអនុស្សាវរីយ៍និងជំនួសពាក្យអរគុណចំពោះអំពើល្អរបស់បងស្រីនិងគ្រួសារបងខ្ញុំបាទសង្ឃឹមថារូបមួយសញ្ញានេះនឹងអាចបានដល់ដៃបងស្រីក្នុងពេលឆាប់ៗនេះសូមអរគុណទុកជាមុននិងសូមអភ័យទោសផងបើខ្ញុំបាទគូទៅខុសត្រង់ណាមិនសមរម្យសូមមេត្តាបងប្អូនជួយ like និង share ឲ្យខ្ញុំបាទផងដើម្បីរូបមួយនេះបានឃើញដល់បងស្រីសូមអរគុណទុកជាមុនទន្ទឹមនឹងការគូរូបនិងបង្ហោះសារដូច្នេះហើយស្រាប់តែមិនយូរប៉ុន្មានអ្នកចំនួនអនឡាញនិងថការលោកពេជ្រត្រីដាណាបានបង្ហោះសារឆ្លើយតបវិញដោយនៅក្នុងនោះអ្នកនាងបានសរសេរថាខ្ញុំបានឃើញហើយជាប់ទឹកចំនួនខ្ញុំនឹងជួបយ៉ាងណាមិញបើយើងងាកមកមើលគំនូដែលគូដោយបរិសខាងលើវិញគេក៏សម្គាល់ឃើញថាមានលក្ខណៈស្តៀងភាកច្រើននិងរូបពិតរបស់អ្នកនាងត្រីដាណាយ៉ាងខ្លាំងក្នុងនោះក៏មានការលើកសរសើរអំពីទឹកដៃអ្នកគូបានស្អាតផងដែរដោយមានការចុចឡាយនិងសែលើរូបគំនូនោះយ៉ាងច្រើនគួរដឹងថាបរិសអ្នកគូរូបអ្នកនាងត្រីដាណានោះត្រូវបានគេដឹងឈ្មោះថាភក្ត្រាជាជាងគំនូម្នាក់នៅកោះដាច់បាទនេះគឺជារូបគំនូដែលគូដោយវិចិត្រករដែលរស់នៅកោះដាច់ហើយឈ្មោះរបស់គាត់គឺភក្ត្រាតាមការសន្យាអ្នកនាងត្រីដាណាបានបញ្ជាក់ថាអ្នកនាងនឹងមានការជួបនៅបរិសរូបនេះនៅពេលដែលចប់គ្រោះទឹកជំនន់បាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាទោះបីជាសិក្សារៀងរដូវប្រដប់បន្តិចក៏ដោយក៏ប៉ុន្តែស៊ីនយូប៊ីននិយាយបាន3ភាសាមានការភ្ញាក់ផ្អើលបន្តិចនោះទេក្រោយពេលឃើញតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពស៊ីនយូប៊ីននិយាយភាសាថៃយ៉ាងស្ទាត់ជំនាញក្នុងការប្រស័យតាក់ទងការងារជាមួយនឹងជនជាតិថៃម្នាក់ក្នុងឱកាសដែលរូបនាងបានចូលរួមនៅក្នុងពិធីក្រុងពលីថតរឿងមួយរបស់ស្ថានីយ៍ទូរទស្សន៍ PNN កាលពីពេលថ្មីៗកន្លងទៅនេះស៊ីនយូប៊ីនបានបង្ហាញថាក្រៅពីភាសាខ្មែរដែលជាភាសាកំណើតរូបនាងនិយាយប្រស័យតាក់ទងក្នុងការរកស៊ីឬក៏ការងារនៅក្នុងវិស័យសិល្បៈជាមួយជនបរទេសដោយប្រើភាសា3ពោលគឺថៃឡាវនិងអង់គ្លេសចំពោះភាសាថៃនិងឡាវរូបនាងមិនបានចូលរៀនជាប់លាប់នោះទេក៏ប៉ុន្តែដោយមានការស្រាវជ្រាវសិក្សាបន្ថែមដោយខ្លួនឯងទើបអនុញ្ញាតបានឲ្យរូបនាងគ្រងនឹងសិក្សាថ្នាក់បរិញ្ញាបត្របន្តដើម្បីពង្រឹងភាសាទាំងនេះដែរស៊ីនយូប៊ីនបាននិយាយថាភាសាគោលដែលខ្ញុំរៀនមកគឺមាន2ទេខ្មែរនិងអង់គ្លេសហើយភាសាថៃនិងឡាវអាចនិយាយបានដោយសារខ្ញុំរៀនក្រៅម៉ោងសិក្សាស្រាវជ្រាវនិយាយដោយខ្លួនឯងបន្ថែមទើបប្រើការបានអតីតសិស្សរៀននៅវិទ្យាស្ថានបេលធីកញ្ញាស៊ីនយូប៊ីនបានដឹងថាក្រោយពេលបញ្ចប់ការសិក្សាថ្នាក់ទី12នៅសាលាបេលធីនាងបានបន្តថ្នាក់ឧត្តមសិក្សានៅសាលាលីមកុងវិញ
រៀនបានត្រឹមតែថ្នាក់មូលដ្ឋាននៅសាលានេះរូបនាងបដូរចិត្តផ្លាស់ប្ដូរទៅរៀននៅសាកលវិទ្យាល័យស៊ីតិចវិញដោយចាប់យកជំនាញវិស្វកម្មនិងសំណង់ក្រោយមកគឺនៅឆ្នាំ2014ការងារសិល្បៈរបស់នាងកាន់តែរវល់បានបង្ខំចិត្តឲ្យរូបនាងភ្ជួរឈ្មោះសិក្សាជំនាញវិស្វកម្មនិងសំណង់នៅសាលាស៊ីតិចត្រឹមឆ្នាំទី3ក៏ប៉ុន្តែរូបនាងបញ្ជាក់ថានឹងចូលសិក្សាបន្តក្នុងពេលឆាប់ៗនេះវិញដោយរូបនាងកំពុងតែលៃលកពេលវេលាពីការងារសិល្បៈនិងចំនួនក្រៅសិល្បៈសពថ្ងៃសិនសូមបញ្ជាក់ផងដែរថាស៊ិនយូប៊ិនគឺជាតារាសម្ដែងមួយរូបដែលមានភាពប៉ិនប្រសប់ខ្លាំងទៅនឹងតួក្រមិចក្រមើមហើយរូបនាងត្រូវបានគេចាត់គូឲ្យជាមួយនឹងលោកខាត់វ៉ៃហាំងផងដែរដែលជារឿយៗអ្នកទាំងពីរតែងតែសម្ដែងជាមួយគ្នាជានិច្ចដោយលេចឮថាអ្នកទាំងពីរមានទំនាក់ទំនងស្នេហាក្រៅឆាកជាមួយគ្នាទៀតផងបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាកូនប្រុសរបស់ខាន់ចែមកាន់តែធំពេញកំឡោះកាន់តែសង្ហាកាត់ទៅរកប៉ាប៉ារបស់គេអាចនិយាយបានថាប្រមាណឆ្នាំចុងក្រោយនេះតារាចម្រៀងដ៏មានប្រជាប្រិយភាពលោកខាន់ចែមបានបង្ហាញមុខមាត់ភរិយានិងកូនកូនជាសាធារណៈគណៈពេលរស់នៅជាមួយគ្នាជិត20ឆ្នាំកន្លងមកនេះក្នុងនោះផងដែរបើទោះបីជាមានការបិទបាំងពីប្រវត្តិផ្ទាល់ខ្លួននៅពេលកន្លងមកអស់រយៈពេលច្រើនឆ្នាំតែជីវិតស្វាមីភរិយាតារាមួយគូនេះនៅតែល្អកល្អើនឹងគ្នាគ្មានថ្ងៃប្រែឡើយម្យ៉ាងវិញទៀតជីវិតគ្រួសាររបស់លោកពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានសេចក្តីសុខនិងសុភមង្គលខ្លាំងគណៈពេលដែលកូនកូនធំធាត់ជាងមុនហើយឆ្លាតឆ្លាតផងដែរនោះជាក់ស្ដែងថ្មីថ្មីនេះតារាប្រុសរូបនេះបានធ្វើទស្សនកិច្ចជនជាច្រើនចាប់អារម្មណ៍លើរូបភាពថ្មីថ្មីដែលលោកទើបតែបង្ហោះនិងបង្ហាញមុខកូនទាំង3ដោយមើលទៅកូនប្រុសតារារូបនេះបើទោះបីជានៅក្មេងតែមានមុខមាត់ស្អាតសង្ហាខ្លាំងតែម្ដងមិនត្រឹមតែប៉ុណ្ណោះទាំងការស្លៀកពាក់និងការរៀបចំខ្លួនមើលយូរយូរទៅពិតជាតាក់ទាញមិនចាញ់មនុស្សធំពេញវ័យប៉ុន្មានឡើយលើសពីនេះទៅទៀតថ្មីថ្មីនេះកូនប្រុសទី3របស់លោកខាន់ចែមក៏កំពុងតែដើរតាមឪពុកនិងអាចឈានជើងសិល្បៈបន្ទាប់ពីត្រៀមថតស្ពតពាណិជ្ជកម្មជាមួយនឹងឪពុកបែបនេះទន្ទឹមនឹងតារាចម្រៀងរូបនេះបង្ហាញមុខកូនប្រុសទី3រួចមកក៏មានអ្នកគាំទ្រជាច្រើនបានសរសើរអំពីមុខមាត់និងរូបរាងដ៏សង្ហារបស់ក្មេងប្រុសរូបនេះសឹងតែមិនដាច់ពីមាត់ហើយមានអ្នកខ្លះលងនឹងសម្រស់កូនប្រុសតារារូបនេះទៀតផងបាទនេះគឺជាមុខមាត់កូនប្រុសរបស់លោកខាន់ចែមដែលពិតជាមានរូបសម្រស់ស្រស់ស្អាតមែនទែនហើយនៅពេលនេះទំនងជាលោកខាន់ចែមកំពុងតែប្រម៉ូទកូនរបស់ខ្លួនទៀតហើយដែលវ័យកាន់តែធំគឺអាចចូលសិល្បៈដូចជាឪពុករបស់គេជាក់ជាមិនខានបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី4ក្រោមចំណងជើងថាតួអាយុកាន់តែក្រាស់តែពិធីការនីយកចិនដានៅក្មេងជាមួយនឹងស្ទាយតុបតែងខ្លួនថ្មីបែបសិចស៊ីបើទោះបីជាវ័យកាន់តែជ្រេបន្តិចមែនតែពិធីការនីជើងចាស់អ្នកនាងយកចិនដានៅតែទទួលបានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងពីសំណាក់មហាជនជាពិសេសអ្នកនាងតែងតែទទួលបានការគោរពពីអ្នកសិល្បៈរួមជាមួយគ្នាផងដែរពីព្រោះតែអ្នកនាងជាមនុស្សរាក់ទាក់និងពេញទៅដោយសមត្ថភាពហើយបើនិយាយអំពីរូបសម្រស់វិញគឺនៅខ្ញងតែងតែបង្កើតនៅចំណីអារម្មណ៍ប្លែកប្លែកដល់មហាជនជាមួយនឹងស្ទីលនៃការតុបតែងកាយាដ៏ជំនាញរបស់នាងផងដែរជាក់ស្ដែងការពីពេលថ្មីថ្មីនេះពិធីការនីដែលមានកូនស្រីឈ្មោះថានាងអមពេញវ័យស្ដោកទៅហើយនោះបានបង្ហាញនៅរូបភាពថ្មីប្លែកមួយទៀតជូនទៅដល់មហាជនអ្នកគាំទ្ររបស់នាងអ្វីដែលសំខាន់នោះគឺស្ទាយថ្មីនេះគឺមិនដែលឃើញពីមុនមកនោះទេនេះគឺជាស្ទាយនៃការផាត់មុខប្លែកប្លែកលេងស្ទីលទម្រង់មុខបែបការឆ្នះនិងសិចស៊ីបបោមាត់ក្រហមទុំផ្សំទៅនឹងអាវរលុងវែងចុះក្រោមរបៀបជាម៉ូដដែលមួយឈុតនេះគឺមើលទៅនាងយកចិនដាពិតជាគួរឲ្យខ្នាញ់និងតាក់ទាញតែម្ដងរហូតមានអ្នកគាំទ្រលន់មាត់ថាមុខសិចស៊ីណាស់បងក្មេងម្លេះបងអើយបន្ទាប់ពីឃើញរូបភាពប្រមាណសញ្ញានេះហើយធ្វើឲ្យមហាជនលន់មាត់សរសើរអំពីរូបសម្រស់របស់ពិធីការនីវ័យ40ឆ្នាំរូបនេះថានៅតែសាច់ចាំនិងស្រស់ស្អាត
មិនចាញ់តារាក្មេងក្មេងប៉ុន្មាននោះទេពីព្រោះតែកំរបានឃើញអ្នកនាងតបតែងខ្លួនបែបនេះពីមុនមកណាស់គួរបញ្ជាក់ផងដែរថាពិធីការនីអ្នកនាងយកចិន្តាជាពិធីការនីដែលពោពេញទៅដោយសមត្ថភាពនិងជាអ្នកផលិតកម្មវិធីមួយរូបដ៏មានប្រជាប្រិយភាពជាមួយនឹងការទទួលស្គាល់ពីសំណាក់មហាជនជាច្រើនរហូតធ្វើឲ្យអ្នកនាងមានឈ្មោះបោះសម្លេងនិងមានជំនាញជាច្រើននៅក្នុងដៃនាពេលបច្ចុប្បន្នផងដែរបើមិនត្រឹមតែជាអ្នកសិល្បៈនោះទេអ្នកនាងយុគចន្ទាគឺជាអ្នកជំនួញដ៏ជោគជ័យមួយរូបផងដែរដែលនៅពេលបច្ចុប្បន្ននេះគឺមានចំនួនច្រើននៅក្នុងដៃហើយមានជីវភាពធូរធារមិនចាញ់ជំទាវមួយចំនួននោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី4ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង